ការពីព្រេងនាយមានមនុស្សពីរនាក់នៅផ្ទះចិត្តគ្នាថ្ងៃមួយអ្នកទាំងពីរនោះក៏បបួលគ្នាទៅដាក់អន្ទាក់សัตว์បបួលគ្នាហើយដល់ថ្ងៃរសៀលកើងភ្នំក៏នាំគ្នាដើរចេញទៅលុះដល់ព្រៃកន្លែងដាក់អន្ទាក់អ្នកមួយនិយាយថាខ្ញុំនឹងដាក់អន្ទាក់នៅលើគល់ឈើនេះត្បិតឈើនេះមានផ្លែ យកយកឡើងសັ້ນចំណាំនឹងមើកស៊ីផ្លែឈើនេះអ្នកមួយទៀតបានឆ្លើយថាខ្ញុំនឹងដាក់អន្ទាក់នៅកន្លែងនេះដែរប៉ុន្តែឥឡូវនេះបើអ្នកដាក់នៅគល់ឈើទៅហើយមានតែខ្ញុំដាក់នៅចុងឈើវិញរួចយើងចាំមើលពេលព្រឹកឡើងរបស់អ្នកណាជាប់យើងនឹងដឹងនិយាយគ្នាហើយម្នាក់ដាក់នៅគល់ឈើម្នាក់ ក៏ឡើងដាក់នៅចុងឈើរួចស្រែកហើយក៏នាំគ្នាវល់ត្រឡប់មកផ្ទះវិញអែអ្នកដាក់អន្ទាក់នៅលើចុងឈើនោះលុះវល់មកដល់ផ្ទះហើយយប់នោះគិតពីអ្នកប្តីប្រពន្ធថាតាំងពីដូនតាមកមិនដែលឮគេថាអ្នកណាដាក់អន្ទាក់នៅលើចុងឈើឲ្យជាប់សัตว์ជើងបួនតែដើរនៅលើដីទេឥឡូវនេះអញដាក់អន្ទាក់នៅលើចុងឈើតើធ្វើម្តេចនឹងបានសត្វទៅនោះដូច្នេះ អញត្រូវរលឹកពីមន់រងាវទៅមើលបើឃើញសត្វជាប់អន្ទាក់នៅនឹងរបស់គេអញនឹងដោះយកទៅចុងអន្ទាក់អញនៅលើចុងឈើវិញដល់ព្រឹកឡើងអញទៅមើលជាមួយអ្នកនោះហើយអញនឹងដោះសត្វទៅជូនលោកសុភាសេកបើវាមិនសុខចិត្តមុខជាកាត់ក្តីគង់ទៅដោះសុភាសេកមិនខានសុភាសេកនឹងកាត់ក្តីឲ្យវាចាញ់អញជាប្រកបណាស់ប្តីប្រពន្ធនិយាយគ្នាហើយក៏ដេកទៅ ដល់មករងាវរលឹកពីដេកលោកមុកស៊ីស្លាហើយចេញពីផ្ទះដើរទៅដល់ដើមឈើនោះក៏ឃើញអន្ទាក់នៅដីជាប់ក្តានមួយហើយក៏ដោះយកឡើងទៅចុងអន្ទាក់របស់ខ្លួនរួចដំឡើងអន្ទាក់នៅដីដូចដើមហើយក៏ប្រញាប់មកផ្ទះវិញលុះព្រឹកព្រហៀមស្រាងស្រាងឡើងអ្នកមួយដែលដាក់អន្ទាក់នៅលើដីមកស្រែកហៅឲ្យទៅមើលអន្ទាក់ អ្នកមួយទៀតឆ្លើយថាកុំរលះរលាំងធ្វើអន្ទាក់ខ្ញុំខ្ញុំមិនសង្ឃឹមទេត្បិតនៅលើចុងឈើក្រែងតែអន្ទាក់អ្នកនៅនឹងដីនោះខ្ញុំមិនហ៊ានថាបើបានចែកគ្នាស៊ីផងពាក្យនេះជាពាក្យចំអកឲ្យអ្នកមួយត្បិតដឹងការមុនហើយអ្នកទាំងពីរនិយាយគ្នាហើយក៏ដើរចេញទៅ លោកដើរដល់អន្ទាក់មិនឃើញសត្វជាប់នៅនឹងដីឃើញជាប់សត្វនៅលើចុងឈើវិញចៅដើរជាម្ចាស់អន្ទាក់នៅចុងឈើថានោះមើលចុះមិនជឿខ្ញុំខ្ញុំថាហើយកុំឲ្យដាក់អន្ទាក់នៅគល់ឲ្យដាក់នៅចុងឈើឥឡូវមើលរបស់អ្នកណាជាប់នោះហើយក៏ឡើងទៅដោះយកចុះមកនាំគ្នាវិលមកផ្ទះវិញក៏លាគ្នាទៅផ្ទះដោយរៀងខ្លួនទៀត អាចារ្យដែលបានក្តានក៏ប្រញាប់យកទៅជូនសុភាសេកហើយជម្រាបថាខ្ញុំហើយនឹងចៅមួយនោះទៅដាក់អន្ទាក់ផងគ្នាខ្ញុំដាក់នៅចុងឈើអ្នកមួយនោះដាក់នៅគល់ឈើខ្ញុំនេះជាមនុស្សវិជ្ជក្តីនេះគង់តែម្ដងលោកមិនខានដូច្នេះតាមតែលោកមេត្តារកសេចក្តីយ៉ាងណាឲ្យតែក្តីខ្ញុំឈ្នះវាចុះខ្ញុំនឹងដឹងគុណលោកទៅថ្ងៃមុខ សុភាសីបានសាច់ក្តានហើយឆ្លើយថាអែងទៅរកស្លាមលូមកឲ្យឆាប់ឲ្យទាន់ព្រឹកនេះបើវាមកប្តឹងអញអញនឹងបង្កប់វាឲ្យធ្វើអញ្ចឹងដែរបើវាមកមិនទាន់អញនឹងកាត់សេចក្តីឲ្យវាចាញ់បានដល់ងាយអែងប្រញាប់ទៅវិញចុះអែអ្នកដាក់អន្ទាក់នៅគល់ឈើលុះវល់មកផ្ទះហើយដកដង្ហើមតូចដង្ហើមធំមិនសុខចិត្តក៏យកសេចក្តីទៅប្តឹងសុភាសី សុភាសេកក៏បង្កប់សេចក្តីដោយបង្កប់ចៅមុនលុះព្រឹកឡើងអ្នកដែលដាក់អន្ទាក់នៅលើចុងឈើក៏យកអីវ៉ាន់ទៅដល់មុនឯអ្នកដាក់អន្ទាក់នៅដីដោយខ្លួនជាអ្នកក្រលំបាកតោកយ៉ាដើររកទិញអីវ៉ាន់ពំបានភ័យខ្លាចខ្លួនចាញ់ហើយគេចាប់ទោសផងក៏រត់ពីភូមិមួយទៅភូមិមួយទៀតបានជួបនឹងសុភាទន្សាយសុភាទន្សាយសួរថាមានដំណើរអីបានជារត់ដូច្នេះ
chụp sân. Chào nụ chân lòi thả. Lục ơi, à nất đo tô khó nhóm phong. Thế bất khó nhóm năng nhạc muối tự đạn tẹ phong khía. Khó nhóm đạn nơi cổ chơ, kê đạn nơi chồng chơ. Bực lăng tớ bùng khó nhận tẹ nơi đấy chọp sắt. Ba chỉ khó nhận tẹ nơi chồng chơ chọp đàn muối. Khó nhóm mình sọc chất có giọt sạch ở đây tớ bất đăng sổ phía xe. Sổ phía xe kê thá. Nẹ nạ đa tớ rực ý văn tự đòi môn. Nẹ nụ chỉ nẹ chân nè. Hãy nị ban chỉ khó nhóm phây. Ấy lời kê tự đo môn khó nhóm hai. Đôi chân nét tam tài lục ở nất khó nhóm phong. Sổ phía tân sai có bán cho lòi thả. Nà hai, còn phây chăm thang ngay rồi xíu khó nhóm nặng nóm tư. Chào nụ có ổ. Lúc thang ngay rồi xíu, sổ phía tân sai nôm tự đo phía sổ phía xây. Sổ phía xây sai xua thả. Đôi mình đích có dù mà lê, sẽ cái đấy tránh kỳ hai. Sổ phía tân sai cho lòi thả. Dương khó nhóm ban chỉ dù ní. Vì bố ở lại tại trang mơ trái cánh, hào lãng xí xe lạc ẩm bẩn. Sau phía xe thả, tăng bí chỉ đôn dự tà mốc, khám mê nền nát đại khuyên kỳ thả, trái cánh lãng xí xe lạc ẩm bẩn nụ tê. Sau phía tuần xa cho lời thả, bí chỉ đôn dự tà bí mai ơ bằng cát mốc, nã nát đại khuyên đại lưu thả, ảnh tẹ nơi đây mình chọp sát, ba chỉ tờ chọp ảnh tẹ nơi trong trừ vinh. Hai tàng sát chương buôn tự tiết, đại lưu tê ô nã sọc. Còn nạn nốt sổ phía xe còn nơi sáng nghiệm, bồng hiên sẽ đầy tò mọt lòi. Sổ phía tuần sai có cắt cả đầy, ai chắc đại đạn ảnh tẹn nơi nâng đầy, chỉ nẹ chả nè. Ai sổ phía xe đầy ăn côi thư sổ phía nút có khả mạc kỳ. Đòi sáng khá luôn là mốt trong nốt sạch cả đàn. Có sáng nghiệm bài mốc tốt tơ nâng chớ, đôi chả mà nâng cần đòl. Là mốt liếp, liếp chả bạp, nôm ai bị nìa.